សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យសូមនមស្ការចំពោះលោកម្ចាស់ចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាក្នុងគណៈពេលនេះផងដែរក្រុមធម្មយាត្រាកម្មាខ្មែរបានមកដល់ទីកន្លែងមួយទៀតហើយកន្លែងនេះញាតិញោមធ្លាប់មកឥណ្ឌាប្រហែលជាស្គាល់លោកម្ចាស់គ្រប់អង្គនៅទីកន្លែងនេះកន្លែងបូជាព្រះបរមសរីរសពរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដែលយើងស្គាល់ទាំងអស់គ្នាថាជាមង្គតពន្ធនចេតិយបងនៅទីក្រុងកុសិនារាបងហើយទាំងអស់នេះជាសកម្មភាពព្រះសង្ឃក៏ដូចជាញាតិញោមបានអញ្ជើញមកដល់ទីកន្លែងនេះដើម្បីគោរពបូជានៅទីកន្លែងដែលបូជាព្រះសពរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងសម័យនោះបងឥឡូវនេះយើងក៏បានមកដល់ក៏រៀបចំបូជានៅគ្រឿងសក្ការៈផ្សេងផ្សេងបងនៅក្នុងទីកន្លែងនេះដើម្បីបាននៅសង្វេគវត្ថុណានៅក្នុងការពិចារណានៅសង្ខារធម៌ទាំងឡាយដែលវាមិនទៀងទាត់ណាមានការកើតឡើងហើយនឹងស្លាប់ទៅវិញជាធម្មតាសម្រាប់មនុស្សធម្មតាហើយព្រះសម្មាសម្ពុទ្ធកសាវៈសាវកជាច្រើនក៏បានរំលត់ខណ្ឌបរិនិព្វានទៅអស់ហើយហើយយើងទាំងអស់គ្នាក្នុងសម័យបច្ចុប្បន្ននេះក៏បានមកទីកន្លែងនេះដើម្បីជាការនឹករលឹកដល់គុណផងជាការពិចារណានៅក្នុងដំណើរជីវិតរបស់យើងគ្រប់គ្នាផងថាអ្វីៗក្នុងលោកនេះវាអត់មានការតាំងនៅអស់កាលជាយូរអង្វែងទៅទេព្រោះមានការប្រែប្រួលទៅជាធម្មតាណាពីមួយថ្ងៃទៅមួយថ្ងៃនេះក៏ជាមេរៀនសម្រាប់ជីវិតរបស់យើងព្រោះដែលយើងអាចនឹករលឹកនៅសេចក្តីស្លាប់រឿយរឿយនឹករលឹកដល់ប្រកម្មដ្ឋានគឺមរណានុសតិណាបានរឿយរឿយជាប្រកដីទៅក៏ដើម្បីជាការកាត់បន្ថយការភ័យតក់ស្លុតនៅក្នុងសេចក្តីស្លាប់ដែលសេចក្តីស្លាប់នេះអត់មាននរណាគេជៀសរួចអញ្ចឹងយើងបានពិចារណានៅក្នុងមរណានុសតិរឿយរឿយទៅក៏ធ្វើឲ្យយើងទាំងអស់គ្នានឹងមិនស្វឹងនៅក្នុងជីវិតគឺការរស់នៅហ្នឹងព្រោះហើយយើងមិនបានពិចារណាទេក៏យើងប្រហែលជាមានសេចក្តីប្រមាទគិតថាជីវិតរបស់យើងរស់មិនស្លាប់ហើយដែលយើងមកដល់ចេះគឺយើងបានពិចារណានៅរឿងរ៉ាវផ្សេងផ្សេងនៅក្នុងដំណើរជីវិតហើយនៅក្នុងទីកន្លែងបូជាព្រះបរមសរីរសពរបស់ព្រះសម្មាសម្ពុទ្ធនេះគឺអស្ចារ្យណាស់ញាតិញោមបងណាអស្ចារ្យណាស់នៅក្នុងទីកន្លែងនេះបងណាញាតិញោមមកហើយណាឃើញនៅទិដ្ឋភាពញាតិញោមខ្លះក៏សំណោះបងហើយបន្ទាប់ពីយើងបូជានឹងហើយយើងមកកាន់ស្ទឹងមួយទៀតបងកាន់ស្ទឹងក្បែរនឹងដែលជាស្ទឹងមួយកន្លែងព្រះសម្មាសម្ពុទ្ធព្រះអង្គស្រង់ជាលើកចុងក្រោយមុននឹងព្រះអង្គបរិនិព្វានណាបងណានេះស្ទឹងហិរញ្ញវតីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្រង់ជាលើកចុងក្រោយមុនបរិនិព្វានស្ទឹងនេះហើយ នៅក្បែរមកុដពន្ធនៈចេតិយដែរទេស្ទឹងនេះទឹកឡើងខ្មៅខ្មៅនេះខ្មៅខ្លា ជាចុងក្រោយសូមលើកបុណ្យកុសលគ្រប់សពបែបប្រការទាំងអស់ប្រគេនដល់ព្រះករុណាគុណចាស់គ្រប់ព្រះអង្គចែកជូនបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលកំពុងតែទស្សនានេះសូមឲ្យបាននៅបញ្ញាជាបច្ច័យរួចផុតចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នា ក្នុងផតកັບនេះឯងប៉ុណ្ណាសូមអនុមោទនាអនុមោទនាបុណ្យកុសលសូមបានជាបច្ច័យបានសេចក្តីសុខរួចផុតចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងអនុមោទនា។